នេះគុណណាក់មែនគុណក្បាច់គុណទេណាគុណនឹងវាមានកសរុដណ្ណកអានតគុណដែរមួយទៀតកសរុដណ្ណកអានតគុណដែរមួយទៀតសសេអសកណបតកកអានតគុណដែរមួយទៀតកណជើងធកអានតគុណដែរណាទីខរៈស័កចេញមកគុណដូចគ្នាទាំងអស់ប៉ុន្តែអត្តន័យខុសគ្នាណាខ្ញុំណាកសរុដណ្ណគុណដែរប៉ុន្តែគុណក្បាច់គុណគុណដាវគុណដំបងកណយជើងធអានតគុណដែរគុណនឹងមានន័យតក្លិនកណយជើងធនឹងមានន័យតក្លិនដល់គុណមួយទៀតកណបតៈមានន័យតកយគុណមានន័យតមើលទីប្រឹក្សាអាត្មាមើលយាយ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 មើលមកតាបាទមិនមែនមើលមកអាត្មាទេមើលតានោះបាទដល់ឡាគុណទីនេះកសអុដាណោមានន័យថាគុណគឺសេចក្តីល្អតើនេះចាណងឲ្យចាំណាអ្នកស្រីគុណកងត្រូវជាដំភរិយានៃសពទី2គឺអ្នកស្រីមិនឡងត្រូវជាភរិយានៃសពហីហើយអ្នកស្រីព្រឿងស្រីត្រូវជាភរិយានៃសពអាត្មាតំជួបមួយទេខ្ញុំអានប្រក្រាមប៉ុននេះទេ20ឆ្នាំស្អែកស្អែកនេះអត់ដែលមានភរិយាសពដាក់ក្នុងប្រក្រាមតែមួយ13អ្នកខ្ញុំអញោមអញបាទល្អតាខ្ញុំបាទយើងបានមាននិស្ស័យនៅជាមួយគាត់ទាំង3នាក់ហើយណាសំនាងត្រង់ដែលថាញោមប្រុសគាត់បានភរិយាច្រើនហើយភរិយាចេះរួបរวมគ្នាសាមគ្គីគ្នានៅជាមួយគ្នាថ្ងៃធ្វើបុណ្យក៏ធ្វើជាមួយគ្នាទៀតណាហើយទៅមុខទៀតជួបទាំង3នាក់ហ្នឹងទៀតណាបាទទីហោទេណាយើងបំពេញសេចក្តីល្អរួមគ្នាល្អណាស់ញោមបាទសាមគ្គីគ្នារស់នៅជាមួយគ្នាចោះឲ្យមានសេចក្តីសុខព្រមព្រៀងគ្នាទី4អ្នកស្រីរឿនលីគៀងនិងលោកលនវុតត្រូវជាបុតលោករឿនរដ្ឋានិងអ្នកស្រីចម្រើនផារីព្រមទាំងបុតយុវជនរឿនរតនៈកុមារីរឿនរនីកុមារីរឿនលៀងស្រូព្រមទាំងញាតិមិត្តជិតខាងទាំងអស់នៃសពបានប្ររពនិងប្រព្រឹត្តធ្វើនៅកិច្ចកម្មវិធីបុណ្យគម្រប់ខួប7ថ្ងៃឬក៏និយាយថាពិធីបុណ្យសង្កតាតកណានុពទានដើម្បីឧទ្ទិសកុសលផលមួយចំណែកដល់បុព្វការីជននៃលោកអ្នកមានគុណមានឧបាសកមករឿនជាប្រធានកម្មវិធីបុណ្យថ្ងៃនេះប្រព្រឹត្តទៅនៅថ្ងៃពុធទី13ខែមករាឆ្នាំ2011តម្រូវត្រូវនៅថ្ងៃ5កើតខ្នាតខែបោះឆ្នាំមេសបដស័កពុទ្ធសករាជ2559តម្រូវត្រូវនៅ59ណាចឹងប៉ុណ្ណឹងចុះញាតិញោមប្រុសស្រីទាំងអស់បានដឹងដំណឹងឮនឹងជ្រាបគ្រប់គ្នាអស់ហើយថាថ្ងៃនេះបុត្រធីតាប្រុសស្រីក៏ដូចជាអាដាមភរិយានៃឧបាសកម៉ៅរឿនជាប្រធានបានប្រារព្ធនិងប្រព្រឹត្តធ្វើនៅកិច្ចកម្មមួយធីបុណ្យគម្រប់ខួប7ថ្ងៃណាបុណ្យគម្រប់ខួប7ថ្ងៃដើម្បីប្រមូលនរលកលការមហាកុសលទាំងអស់នេះឧទ្ទិសជូនទៅដល់លោកឪពុកឧទ្ទិសជូនទៅដល់ជីតាឧទ្ទិសជូនទៅដល់ឧត្តមស្វាមីដែលកាត់បានឃ្លាតចាកឆ្ងាយពីយើងគ្រប់គ្នាពីពេលនេះតទៅគឺឃ្លាតរហូតហើយឥតមានពេលវិលត្រឡប់ហើយក្រោយបានមកជួបជុំសង្គមក្រុមគ្រួសារបុត្រធីតាប្រុសស្រីចៅប្រុសស្រីអីបន្តទៀតទេគឺបែកឃ្លាតរហូតហើយញាតិញោមបាទហើយមិនសំដែងធរលើកគោលធម៌មកនិយាយសុំជួបមុខប្រពន្ធទាំង3បន្តិចសិនបាទនេះស្មើនឹងក្រមុំទាំង3ណាខ្ញុំណាណាទៅណាមកណាធ្វើបុណ្យកាន់ដៃគ្នាហើយយើងជាក្រមុំទាំង3បាទ
ត្រីខកំប៉ុងកំមុំនឹង3នោះបាទសូមមើលមុខប្រពន្ធទី1នៅណាញោមណាលើកដៃប្រពន្ធទី1ញោមប្រពន្ធដើមបាទអូណាស់ញោមណាស់ប្រពន្ធទី1ប្រសាធុប្របីណាស់ញោមបាទអូប្រពន្ធទី2អូនៅណេះញោមចាស់ទី3អូបងញោមបងសាធុណាស់អេវ័យប្រហែលគ្នាទេណាស់ញោមបាទណាស់ណែចំណាស់គ្នាហ្នឹងហើយល្អណាស់ញោមរាប់អានគ្នាចេះមកអាត្មាផ្ដាំអឺប្រពន្ធទី2និងប្រពន្ធទី3ប្រពន្ធទី1ជាប្រពន្ធដើមគាត់ជារៀមច្បងបើទោះបីជាគាត់មានវ័យតិចជាងក៏ដោយក៏ប៉ុន្តែយើងជាតាមឋានានុក្រមណាគោរពឲ្យតម្លៃអ្នកដើមនេះទោះបីជាយ៉ាងម៉េចក៏ដោយយើងមានអធិស្ឋានល្អនឹងគ្នាហើយអ្នកដើមក៏ដូចគ្នាបើអ្នកបន្ទាប់ក៏ដូចគ្នាបើសិនបើអ្នកណាមានវ័យចាស់ជាងក្នុងចំណោមទាំង3អ្នកដែលមានវ័យតិចជាងគួរគោរពឲ្យតម្លៃអ្នកដែលគាត់មានវ័យចាស់ជាងគាត់មានវ័យច្រើនជាងប៉ុន្តែតាមដែលអាត្មាមើលប្រហែលជាញោមដើមហើយដែលមានវ័យច្រើនជាងគេហើយអញ្ចឹងយើងគោរពឲ្យតម្លៃគាត់មានអធិស្ឋានគ្នាគោរពអាណិតស្រឡាញ់គេដូចបងដូចប្អូនអញ្ចឹងញោមបងហើយអាត្មាមើលទៅញោមទាំង3គាត់ល្អណាស់មើលទៅដូចគាត់ស្រឡាញ់គ្នាណាស់បងរាប់អានគ្នាស្រឡាញ់គ្នាល្អណាស់ហ្នឹងហើយយើងមានភាពលើកលែងល្អនឹងគ្នាអញ្ចឹងធ្វើជាគំរូដ៏ល្អសម្រាប់អ្នកក្រោយអ្នកខ្លះញោមមកនិយាយដោយត្រង់បងធ្លាប់ពុតបរិស័ទគាត់ទេមកបងគាត់កើតបញ្ហាផ្លូវចិត្តក្នុងសង្គមក្រុមគ្រួសារច្រើនតែមានបញ្ហាផ្លូវចិត្តអញ្ចឹងគាត់ទេមកសុំយោបល់ពីយើងជួយដោះស្រាយយ៉ាងម៉េចបញ្ហាផ្លូវចិត្តរបស់គាត់អ្នកខ្លះមានត្រឹមតែ2អ្នកទេញោមរស់នៅជាមួយគ្នាអត់កើតញោមតែ2អ្នក2អ្នករស់នៅអត់កើតឆ្លោះគ្នាព្រឹកល្ងាចព្រឹកល្ងាចមើលមុខគ្នាអត់បានអូឃើញមុខព្រឹកជេរព្រឹកឃើញមុខថ្ងៃជេរថ្ងៃឃើញមុខល្ងាចជេរល្ងាចវាយដំតតធៈជេរបចោឌៀលថ្មាស់ហែកគេគ្នាពេញទឹកពេញដីប៉ុន្តែសម្រាប់យើងថ្ងៃនេះ3ប៉ុន្តែយើងរស់នៅជាមួយគ្នាជាសុខបានសរសើរណាស់ញោមកំរោមមានណាស់ល្អណាស់ដែលជាគំរូមួយដែលយើងទាំងអស់គ្នាអ្នកក្រោយក្រោយឧទាហរណ៍ទេមិនមែនប្រកបឲ្យញោមយកម្ដង3អញ្ចឹងទេអត់ទេបងចង់ឲ្យមានអញ្ចឹងទេប៉ុន្តែបើវាមានហើយបងបើវាមានហើយឲ្យវាល្អអញ្ចឹងបងហ្នឹងហើយអានេះយើងមិនបន្ទោសយាយទេញោមម៉ាបងបន្ទោសតាតានោះទេណាកំហុសគ្រប់យ៉ាងកុំទៅដាក់ទៅយាយអត់មានកំហុសមកពីយាយទេប៉ុន្តែពេលខ្លះយើងបន្ទោសតាទាំងអស់មិនកើតដែរម៉េចបានអាត្មាថាអញ្ចឹងមិនមែនប្រុសគ្នាឯងទេកាន់ជើងនេះឯងទេអត់ទេប៉ុន្តែពេលខ្លះម៉េចបានតាគាត់ចេះតែបែកបាយផ្ទះទៅណេះទៅណោះខ្លះពេលខ្លះយើងរងមូលហេតុតិចទៀតចាំចូលធរអាហ្នឹងសាធរឯងណាយើងរងមូលហេតុតិចសិនថាពេលខ្លះប្តីមិនចង់នៅផ្ទះមិនចង់នៅក្បែរមកពីចូលផ្ទះវាមិនដែលមានសេរីសួស្តីឲ្យទៅចូលយាយចោលមុខដាក់ចូលយាយចងមកដាក់អាបាយម្ដាំស៊ីខោអាវមិនបោកមិនគក់សំដីសំដៅអសរោះជេរបចោបើមិនមែនញោមថ្ងៃនេះទេណាទៀអត់ទេណាញោមទៀអត់ឯណានោះទេបងណាមិនដែលមានសេរីសួស្ដីឲ្យតែមកដល់ផ្ទះឆេះមកដល់ផ្ទះឆេះមកដល់ផ្ទះឆេះហើយដល់តានេះឯងខំប្រឹងរស់ស៊ីលីសៃរែកពុនចង់ងាប់ចង់រស់ហើយបើមកដល់ផ្ទះតែអញ្ចឹងដូចពិបាកណាដូចចង់នៅមកដូចគ្មានសេរីសួស្ដីបាយទឹកអីមិនដឹងនៅណាឆ្នាំងចានចេះលៀងចេះបោកចេះគុកកខិកកខបបើក្លិនខ្លួននឹងសឹងថាបរិយកញ្ចក់ឆ្នាំនឹងនៅជាប់មាត់រហូតព្រឹកកញ្ចក់ថ្ងៃកញ្ចក់ស្រាធំក្លិនសពុតអង្គុអីបអាលេអាលៈពេកទៅគេចេះតែណេះណោះណោះញោមណាញោម
េះអានេះមកពីយើងខ្លះដែរនេះយើងហងមូលហេតុប្រាប់បងប្អូនស្រីស្រីក្រៅណាហើយបើយើងចេះរៀបចំទុកដាក់គេហៅថាមេយាស្ត្រីនោះអិរិយាបថរបស់ស្ត្រីនោះដែលយើងត្រូវប្រកាន់ភ្ជាប់នោះបងញ៉ែញ៉ាក់តិចទៅឲ្យរៀបចំខ្លួនឲ្យបានស្អាតបាតផ្ទះសំបាយបាយទឹកត្រីសាច់យកចិត្តទុកដាក់ក៏ទំនុកបំរុងគាត់គ្រប់សពបែបយ៉ាងទៅទៅណាអត់រួចទេញោមបងជាប់ញ៉ៃហ្នឹងហើយតើត្រូវការបែកផ្ទះមួយអាទិត្យពីរអាទិត្យហ្នឹងក៏អលឹកញ៉ៃអត់ដាច់ដែរមែនមែនតាបានបើសិនមកឆេះចូលឆេះចេញឆេះអាហ្នឹងគេមិននៅកើតបងនៅអត់កើតទេតរនេះនោះទៀតដែរប៉ិនតែអាត្មាសំផ្ដាំតាតាបន្តិចដែរញោមក៏បីគិតថាកុំគិតថាប្រពន្ធយើងឃើញប្រពន្ធយើងអញ្ចឹងហើយបានឱកាសបងប្អូនប្រុសប្រុសខាងក្រៅហេះលោកទេសអញ្ចឹងឲ្យមកដល់ផ្ទះប្រពន្ធខ្លួនឯងមានអាចរិយលក្ខណៈរបៀបហ្នឹងតរថែមមកទៀតអត់ទេបើគាត់អញ្ចឹងយើងត្រូវកែគាត់អាហ្នឹងបានល្អហើយបើប្តីគ្រាន់តែឃើញប្រពន្ធអញ្ចឹងហើយទៅយកថែមតាមលោកនិយាយមិញនេះអាហ្នឹងប្តីអត់កើតទេតើអត់ទេញោមប៉ិនបើប្តីល្អប្រុសល្អប្រពន្ធគាត់អញ្ចឹងហើយយើងកែគាត់គាត់ខុសអីកែហ្នឹងបងអាហ្នឹងបានប្តីល្អប៉ិនកែហ្នឹងមិនកែដោយកម្លាំងបាយទេណាអត់ទេណាញោមណាបងបើថាប្រពន្ធកគិកគ្រក់ប្រាប់អូនណាបងចូលមកដល់ផ្ទះបងនិយាយត្រង់ចុះបងមកពីធ្វើការវិញហេវហត់អស់កម្លាំងបើសិនជាអូនមកដល់ផ្ទះអូនចេះអញ្ញឹមអញ្ញែមរស់រីរាក់តាក់សម្ដីសម្ដៅប្រុសវិសាដាក់បងបងមិនដឹងមានកម្លាំងម៉េចទេបើទីហោទេណារីនិយាយដូចធ្លាប់អញ្ចឹងណាបងមិនដឹងមានកម្លាំងយ៉ាងម៉េចទេហើយអូនរៀបចំខ្លួនឲ្យស្អាតមើលឲ្យសមមុខគ្រួសារយើងទោះបីយើងក្រខ្សត់អត់លំបាកយ៉ាងម៉េចក៏ដោយប៉ុន្តែអូនឯងចេះរៀបចំផ្ទះសម្បែងបាយទឹកនំចំណីត្រីសាច់នឹងរៀបចំឲ្យល្អស្អាតទៅសម្ពុតខោអាវកូនចៅអីនឹងអូនឯងមើលកុំឲ្យវាកក្រិកកក្រក់ខ្មាស់គេបងធម្មតាបើប្តីនិយាយល្អចឹងដូចប្រពន្ធមិនមែនស្ដាប់បានទេមែនទេយាយបាទប៉ុន្តែពេលខ្លះណាស់មកពីតាដែរហឺអញដូចប្របាកណាបាទចូលក្នុងផ្ទះម្ដងម្ដងរកសេរីសួស្ដីមិនឃើញទេបងមុខមិនដឹងទៅណាទេអត់គេចងបាញ់បាទណាបាយស្លោអញដាំបាយជួយនោះជួយដឹងអញកាពះដាំជួយនោះជួយបើប្រដាស់បើហូបជួយមិនកើតប្រាប់អូនណាដាក់អូរៀងសាបអីរៀងហ៊ីតិចទៅគ្នាដាំហ៊ីតិចមែនបានយាយស្លោអញស៊ីមិនកើតទេបងចោះអង្កាលពីនៅកំមុំមិនក៏ហូបកើតហើយកូនមួយកូនពីរមិនក៏វាចេះតតញោមណាពេលខ្លះមកពីតាដែរបងក៏មិនមែនពេលខ្លះទេភាកច្រើនគឺចំណែកខុសមកពីខាងតានឹងមកមែនមែនយាយមកពីតាច្រើនជាងបើប្តីល្អគេកែប្រពន្ធមិនមែនប្តីល្អប្រពន្ធខុសទៅយកថែមទេណានេះអាត្មាក្រើនបញ្ជាក់ណាបងប្អូនប្រុសប្រុសខាងក្រោយបើតាតាយើងហូហើយគ្មានទៅយកអ្នកណាគេមកយកទៀតទេចំណាស់ចំណាស់នេះហើយប៉ិនប្រាប់បងប្អូនខាងក្រោយណាបងប្អូនប្រុសប្រុសខាងក្រោយណាយើងមើលជាគំរូបើប្តីល្អកែប្រពន្ធហើយបើប្រពន្ធល្អកែខ្លួនឯងថែមទៀតតើណាយាយណាប្តីល្អកែប្រពន្ធល្អកែខ្លួនឯងនៅពេលដែលខ្លួនឯងខុសឆ្គងមានចន្លោះខ្វះខាតណាហើយចំណុចដែលល្អបំផុតមានអធិស្ស្រ័យដល់គ្នាញាតិញោមម៉ៃមានអធិស្ស្រ័យដល់គ្នាមានអធិស្ស្រ័យល្អប្រពន្ធត្រូវតាំងចិត្តគោរពប្តីដូចជាឪពុកណាប្តីគោរពប្រពន្ធដូចជាម្ដាយអានឹងបានរស់នៅជាមួយគ្នាមានតម្លៃហើយបើប្តីយកប្រពន្ធមកទុកប្រពន្ធដូចជាខ្ញុំបំរើប្រពន្ធយកប្តីមកទុកដូចជាចៅហ្វាយនាយរស់នៅជាមួយគ្នាអត់សុខទេរាល់ថ្ងៃក្មេងៗក្រោយនេះដែលគេការច្រើនអញ្ចឹងប្រពន្ធចាប់ទុកប្តីដូចចៅហ្វាយប្តីចាប់ទុកប្រពន្ធដូចខ្ញុំកាជះភាកច្រើនញោមមិនបានថាអញ្ចឹងប្រពន្ធការឲ្យអត់រស់ស៊ីអីមិនពឹងលើប្តីមិនប្តីដូចចៅហ្វាយមែនមែនញោម
អ្នកអំពេញច្រើនចឹងណាអ្នកផ្សារផងណាពឹងផ្អែកប្រាក់ខែប្តីអ្វីអ្វីនៅលើប្តីផងដឹងតែប្រកបគង់ប្តីធ្វើម៉េចឲ្យប្តីសុខចិត្តធ្វើម៉េចឲ្យប្តីបានហូបឆ្ងាញ់សម្រាប់ស្រួលណាដូចជាចវាយឯប្តីវិញមកដល់ផ្ទះអត់ធ្វើអីសោះផងអត់ការងារធ្វើក៏ដេកអស់ពោះអេះពោះដែរប្រពន្ធកិច្ចការគ្រប់សពបែបយ៉ាងមិនខ្ចីយកភ្នែកមើលចាប់ទុកប្រពន្ធដូចខ្ញុំគេចេះអញ្ចឹងរស់នៅជាមួយគ្នាមួយជីវិតហ្នឹងបើអត់មានអធិស្ឋានគ្នារស់នៅអត់សុខទេអញ្ចឹងបានកូនយើងឥឡូវនេះការហើយមិនទាន់បាន3ខែលែងគ្នាបាត់មែនមែនយកណាខ្លះតែបានមួយអាទិត្យយាយឯនេះខំប្រឹងកាប់គូផងកាប់ជ្រូកផងលុកគោស្អីគ្រប់សពបែបយ៉ាងខំការឲ្យវាឯងការមិនទាន់បាន2ថ្ងៃបងលែងគ្នាបាត់តាន់សងថ្លៃចំណងការគេរួចផងញោមហើយនិយាយពីមុនការកូននោះខំប្រឹងដេញពលាញោមបងអូអាចារ្យនោះអស់ចិត្ត10 20ក្រើនដេញរងថ្ងៃល្អខែល្អហើយពងកូនប្រុសនឹងពងទេវតាទៀតកូនស្រីឯងនេះពងប្អិនទៀតញោមបងណាប្អិនប៉ះជាមួយទេវតាអាចារ្យយកមកពិឋានត្រៃត្រង់ទៀតបងចុះមកដេញពលាការអូរស៊ីមានបានកាក់កបអាចារ្យពលាអាត្មាអាត្មាថាអាចារ្យកាប់ភូតគេច្រើតហ្នឹងបងរស៊ីកាក់កបមានបានបាទការហើយរស៊ីកើនកើតវាលកាលវាលគុំតិចតិចុំដូចទឹកអប់កំពុងខ្ចីអីណាបងស្រឡាញ់គ្នារស៊ីកើតកាលវាលគុំកើតមាសដូចកាច់កើតប្រាក់ដូចកកកើតតែមាសប្រប៉ាន់ដងទុំបាទដល់ការហើយមានបានមាសប្រប៉ាន់ដងទុំណាបានក្បាលពកប្រប៉ាន់ដងទុំហីក៏មានណា3ថ្ងៃមិនតាន់2ថ្ងៃមិនតាន់បាទអាហ្នឹងមកពីយើងវាអត់ប្រកាន់អត់ទំនៀមពីបុរាណមកជាបុរាណយើងញោមអាត្មាមើលតាតាយាយយាយបងចំណន់យើងឥឡូវនេះយើងមើលកូនកូនទាំងអស់ក៏បីមើលគំរូតាយើងជីដូនយើងគាត់ការនៅជាមួយគ្នាយើងមើលគំរូគាត់តាំងពីក្មេងរហូតទល់ចំណាស់នេះ70 80ដូចអត់ដែលឃើញយាយតាយើងឆ្លោះគ្នាសោះហេតុអីគាត់មុននឹងបានគ្នាគាត់ស្រឡាញ់មិនមែនគ្រាន់តែឃើញហើយស្រឡាញ់ដូចយើងឥឡូវនេះទេយើងឥឡូវឃើញភ្លាមស្រឡាញ់ផ្លែប៉ិនតាតម្រាំបានយាយណាញោមអូបងបរអ្នកណាមានចំណេះដឹងបើថាស្រឡាញ់យាយអត់មានតែចែកចង់យាយខ្លួនឯងទេមែនមែនញោមមកប្រាប់ម្ដាយឪពុកម្ដាយឪពុកអត់ទៅខ្លួនឯងទៀតបងបរអ្នកណាមានចំណេះដឹងឲ្យចូលទៅចែកចៅយាយបើចូលចែកសៅគ្រួសារខាងយាយទៅម្ដងសួរមើលតើកូនកំមុំនឹងប៉ិតជាកំមុំមែនទេអត់ណាពេញលក្ខណៈឬមិនពេញលក្ខណៈត្រឹមត្រូវឬមិនត្រឹមត្រូវគាត់ណាទៅស៊ើបសួរបៃជើងបើមានប្រៃមានលោកមានស្លាគាត់ទៅសួរសក់ទុកឯងដល់ដឹងថាកូនកំមុំនោះត្រឹមនៅកំមុំមិនតាន់ជាប់ជាពាក់ជាក់ចិត្តលើអ្នកណាហើយបានគេចាប់ផ្ដើមដាក់ថ្ងៃចូលស្រីតដឹងមិនចឹងតាដល់ស្រីតដឹងមិនមែនតដឹងម្ដងហើយការទៀតចូលបីជើងទៀតគ្រាន់តែតដឹងណាសភៅទំនៀមខ្មែរយើងបើមានខ្ញុំមើលក្នុងសភៅទំនៀមខ្មែរណាដល់ឲ្យទៅបីជើងមួយជើងហ្នឹងមានផ្លែឈើ38នុកមកញាតមិត្តចាស់ទុំសងខាងទៅចូលរួមស្រីតដឹងបីជើងមួយជើងពីរជើងបីជើងហេតុអីបានត្រូវស្រីតដឹងញឹកម្លេះបងរហូតដល់3ជើងថាមកពីសម័យដើមគេឲ្យតម្លៃស្ត្រីនេះបងឲ្យតម្លៃខាងស្ត្រីនេះហើយខាងស្ត្រីនេះក៏ចង់ដឹងចិត្តខាងបុរសខាងប្រុសនេះឲ្យតម្លៃគ្រួសារគាត់ប៉ុណ្ណាដល់តដឹង3ជើងញោមបងតដឹងបានហើយមិនមែនដើរដុបគ្នាដោយកូនយើងឥឡូវទេអត់មែនតាន់តដឹងបានហើយដុបគ្នាអោបចកេះអស់ស្អិតតតាក់ចឹងទេអត់ទេបងតដឹងបានហើយតានេះត្រូវទៅបំរើផ្ទះខាងយាយ6ខែឬ1ឆ្នាំដើម្បីឲ្យខាងស្រីនេះមើលចរិតលក្ខណៈមើលសមត្ថភាពតាហ្នឹងអាចចិញ្ចឹមកូនគាត់រស់រស់មែនទេណាទៅបំរើមួយឆ្នាំហើយជួនកាលខាងស្រីនេះអឺអូវាអញមើលចរិតអាកូនហ្នឹងដូចអលិអលៈណាធ្វើការមិនចំធ្វើការដើរទៅលេងដូចមិនសូវស្រួលទេកុំឲ្យអីបំរើគេពុះអស់រែកទឹកដឹកគោគ្រប់សពបែបយ៉ាងមួយឆ្នាំហើយបើខាងស្រីអត់ពេញចិត្តគេផ្ដាច់ចោលភឹះណាញោម
មែនមែនយាយអូបំរើគេមួយឆ្នាំគ្មានបានអីសោះគេផ្ដាច់ចោលទៀតអញ្ចឹងបានគាត់នៅជាមួយគ្នាមិនដែលឆ្លោះគ្នាមិនដែលលែងគ្នាមកពីអីនៅជាមួយគ្នាទៅបំរើតាទៅបំរើផ្ទះខាងយាយខាងស្រីនេះឃើញចរិតលក្ខណៈតាយ៉ាងម៉េចយ៉ាងម៉េចអស់ហើយតានេះក៏លួចសម្គាល់ចរិតលក្ខណៈយាយថាយ៉ាងម៉េចយ៉ាងម៉េចអស់ហើយអញ្ចឹងដឹងចិត្តគ្នាអស់ទៅហើយការហើយអត់ឆ្លោះគ្នាសោះបើមិនបាច់យកអាចារ្យមកពីប៉ិននេះមែនមែនទេញោមហើយកូនយើងឥឡូវទៅយកលោកពីឋានណាមកក៏ដោយមកស្រោចទៅមកសោតយកអាចារ្យមកពីណាក៏ដោយបើវាខ្វះអាទំលៀមទម្លាប់ហ្នឹងលះបង់ចោលអស់បើរស់នៅជាមួយគ្នាអត់សុខទេណាមកចូលរឿងហ្នឹងតិចចោលចូលហើយណានិយាយរឿងប៉ុនយើងនេះហ្នឹងហើយអញ្ចឹងប្រកាន់ភ្ជាប់ល្អណាស់ញោមបើបានតែជ្រុលអញ្ចឹងហើយយើងស្រឡាញ់គ្នារាប់អានគ្នាដូចបងដូចប្អូនអញ្ចឹងណាញោមស្រីណាញោមស្រីធំបាទណាអ្នកក្រំក្រំអាចហៅថាបងស្រីធំបាទណាដូចរឿងចិនណាបាទហ្នឹងហើយបងស្រីធំណាមិនមែនមេប៉ាទេបងស្រីធំបងស្រីធំខ្មែរយើងប្រើតែញោមមិនចិនអីបាទបើគ្រួសារមួយមានបងប្អូន6នាក់អ្នកបងប្អូនបងប្អូនគេច្រើនហៅបងបងបន្តបន្តហ្នឹងបងធំឬបងបន្តបងអីចឹងទៅមែនទេណាខ្មែរយើងគេប្រើតែមិនតបភាសាបរទេសបានគេប្រើណាហ្នឹងហើយអ្នកយើងគោរពស្រឡាញ់ឲ្យតម្លៃគ្នាហើយអ្នកធំក៏ដូចគ្នាក៏គោរពឲ្យតម្លៃអ្នកថ្នាក់ក្រោមនឹងដែរបានយើងអាចរស់នៅជាសុខនឹងគ្នាមានអធិស្ឋានល្អនឹងគ្នាហើយជាពិសេសសម្ដីសម្ដៅប្រើទៅលើគ្នាសំខាន់ណាស់ខ្ញុំស្រីយើងប្រើសម្ដីភាសាឲ្យពិរោះគួរឲ្យចង់ស្ដាប់កុំប្រើពាក្យអសរោះអាហ្នឹងបានយើងអាចរស់នៅជាមួយគ្នាជាសុខបានសំខាន់ណាស់ពាក្យសម្ដីនេះពាក្យសម្ដីកាយវិការនឹងគោរពឲ្យតម្លៃគ្នាបានរស់នៅជាសុខនឹងគ្នាបានហ្នឹងហើយឥឡូវយើងនិយាយរឿងនេះថ្ងៃនេះគ្រួសារកូនចៅបុត្រធីតាប្រុសស្រីហើយបើ3អញ្ចឹងបើតាមួយកូន5មួយកូន5 5ទៅ10អ្នកគត់បាទ5ទៅ10អ្នកហ្នឹងកូន5ទៅ10អ្នកការហើយម្នាក់បាន5ម្នាក់បាន5ទៀត5 5គុណនឹង15ទៀតវាឡើងប្រមាណចៅទួតគុណនឹង15 15ទៀតឡើងច្រើនណាស់ញោមបាទ100ឆ្នាំទៅមុខទៀតបើថាចង់ធ្វើបន់អីមិនបាច់ហៅភ្ញៀវទេហៅតែកូនយើងឲ្យតែគ្រប់ទៅបានណាបាទណាហ្នឹងហើយហើយមានសេចក្តីតក់ដោយសារថ្ងៃនេះលោកឪពុកម៉ៅរឿនណាជីតាម៉ៅរឿនគាត់បានឆ្លៀតចាក់ឆ្ងាយយើងទៅហើយកាលពីដើមឡើយកូនចៅប្រុសស្រីឧត្តមភរិយានៅពឹងឧត្តមស្វាមីគឺលោកឪពុកម៉ៅរឿនគាត់ជាអ្នកគ្រប់គ្រងគ្រួសារណាទាំងគ្រួសារតូចទាំងគ្រួសារធំកូនចៅប្រុសស្រីទាំងអស់ឲ្យរស់នៅជាសុខជួបជុំនឹងគ្នាអាចទីពឹងលោកឪពុកអាចទីពឹងជីតាខ្វះខាតអីត្រូវការអីគឺចង់បានអីលោកឪពុកនិងជីតាតែងតែបំពេញតម្រូវការយើងគ្រប់គ្នាតែពេលនេះលោកឪពុកនិងជីតាលោកបានឃ្លាតចាកឆ្ងាយពីយើងទៅហើយអ្វីដែលនៅគឺសេចក្តីល្អដែលលោកធ្លាប់សន្សំដែលលោកធ្លាប់សាងនៅក្នុងសង្គមគ្រួសារដែលលោកធ្លាប់សន្សំដែលលោកធ្លាប់សាងនៅក្នុងសង្គមស្រុកភូមិឃុំខេត្តខណ្ឌរបស់យើងដែលគេស្គាល់គេឲ្យតម្លៃថាលោកអ៊ំម៉ៅរឿនលោកពូម៉ៅរឿនគាត់ជាមនុស្សល្អបរិសុទ្ធគាត់ជាមនុស្សល្អបរិសុទ្ធអ្វីត្បិតតែគាត់មានភរិយាដល់ទៅ3តែគាត់មិនដែលបកកអស្ថិរភាពក្នុងភូមិឃុំខេត្តខណ្ឌគាត់មិនដែលទៅឆ្លោះតាក់តែងខ្វែងគំនិតកាត់ចាក់ឌីលថ្មេះជាមួយអ្នកណាគាត់មិនដែលបកកអស្ថិរភាពក្នុងសង្គមក្រុមគ្រួសារគាត់មិនដែលអបកកអស្ថិរភាពក្នុងភូមិឃុំខេត្តខណ្ឌមែនទេញោមណាបើទោះជាយ៉ាងណាក៏គាត់មានគំរូល្អល្អច្រើនដែលយើងជាកូនចៅប្រុសស្រីនឹងត្រូវតែស្នងនៅគំរូដ៏ល្អរបស់គាត់អ្វីដែលគាត់ធ្លាប់ខុសគំរូណាដែលមិនល្អយើងកុំយកតាមយើងយកតែអ្វីដែលល្អល្អបងយើងយកមកដាក់ក្នុងចិត្តហើយយើងបដិបត្តិធ្វើតាមគាត់អ្វីដែលល្អយកមកដាក់
តែអ្វីដែលជាគំរូមិនល្អយើងលះបង់ចោលណាកូនចៅប្រុសស្រីមានកាតព្វកិច្ចទូនាទីនៅពេលដែលលោកស្លាប់ទៅហើយគឺអ្វីដែលលោកចង់បានតាមដែលទឹកចិត្តអាត្មាសន្តិអតិហោថាឪពុកម្ដាយដែលលោកចង់បានក្រោយពេលដែលលោកស្លាប់ទៅហើយចង់បានគឺទី1ចង់ឃើញសង្គមគ្រួសាររបស់គាត់រីកចម្រើនចង់ឃើញកូនចៅប្រុសស្រីរបស់គាត់ចេះស្រឡាញ់គ្នារួមរស់គ្នាសាមគ្គីគ្នាបាទណាចង់ឃើញកូនចៅប្រុសស្រីថែរក្សានៅតម្លៃនិងអ្វីដែលលោកធ្លាប់ធ្វើមកពីមុនមកអ្វីដែលល្អចង់ឃើញកូនចៅប្រុសស្រីដើរតាមកន្លងធម៌របស់គាត់បាទហើយនៅពេលដែលលោកស្លាប់ទៅហើយអញ្ចឹងគឺកិច្ចសំខាន់កូនចៅប្រុសស្រីឧត្តមភរិយាត្រូវធ្វើបុណ្យឧទ្ទិសកុសលដូចថ្ងៃនឹងអញ្ចឹងទៅបុណ្យកុសលនោះអាចសម្រេចផលដល់បុព្វការីជនរបស់យើងមានលោកឪពុកម៉ៅរឿនជាប្រធានគ្មានវិធីណាក្រៅអំពីវិធីនឹងទេពេលដែលលោកស្លាប់ទៅហើយណាស់ស្លាប់ទៅហើយហើយលោកស្លៀតទៅហើយយើងមិនអាចហាមឃាត់បានទេញាតិញោមហើយបើទោះបីជាស្រឡាញ់លោកឪពុកស្រឡាញ់ឧត្តមស្វាមីយ៉ាងណាក៏ប៉ុន្តែយើងមិនអាចហាមឃាត់បានទេនេះជាសភាវៈពិតញោមណាថ្ងៃនេះមិនមែនជួបតែលោកឪពុកម៉ៅរឿនទេសេចក្តីຕົកថ្ងៃនេះគឺជួបគ្រប់គ្នាទាំងអស់ញោមមកស្ដាប់បធរទេសនាមុននឹងក្រោយយូរនឹងឆាប់ជួបដោយលោកឪពុកម៉ៅរឿននឹងអញ្ចឹងទាំងអ្នកសំដែងធរទេសនានេះក៏កិច្ចអភិធរនឹងអត់បានដែរអញ្ចឹងបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែងថាសัพពេសត្តាមរិសន្តិមរណន្តហិជីវិតយថាកម្មង្កមិសន្តិបញ្ញាបពលុបកិនរយ៉ាងបាបកម្មន្តាបញ្ញកម្មាចសុកតੰព្រះអង្គសម្ដែងថាសត្វទាំងឡាយទៀងតែនឹងស្លាប់គ្រប់គ្នាព្រោះថាជីវិតរបស់សត្វទាំងឡាយសុទ្ធតែមានសេចក្តីស្លាប់នៅខាងចុងបំផុតគ្រប់ប្រាណឃើញទេម្យ៉ាងទៀតសត្វទាំងឡាយរមែងកាន់យកនៅផលបុណ្យផលបាបហើយនឹងទៅតាមយថាកម្មគឺទៅតាមគូដល់អំពើល្អនិងអាក្រក់ដែលខ្លួនបានធ្វើអ្នកដែលធ្វើបាបតែងធ្លាក់ទៅសោយទុកក្នុងនរកចំណែកខាងអ្នកធ្វើបុណ្យតែងឡើងទៅកាន់សុគតិភពឥឡូវយើងគិតសัพពេសត្តាមរិសន្តិមរណន្តង្ហិជីវិតង្កសត្វទាំងឡាយមានសេចក្តីស្លាប់នៅទីបំផុតគ្រប់ប្រាណជីវិតយើងគ្រប់គ្នាមានទីបំផុតគ្រប់គ្នាទាំងអស់មុននឹងក្រោយយូរនឹងចាប់សេចក្តីស្លាប់នេះនឹងកំណត់ចុងក្រោយពេលវេលាណាមួយដែលកម្មបច្ច័យមកកាត់ផ្ដាច់ដីដែលបញ្ញកយេនបញ្ញបនយើងវាអស់ក្តីដែលអាយុយើងវាត្រូវអស់ក្តីជីវិតនេះត្រូវមានទីបញ្ចប់បាទគ្រប់គ្នាទាំងអស់គ្មានអ្នកណាកិច្ចផុតរត់រួចហើយព្រះអង្គសម្ដែងទៀតថាក្រោយពីជីវិតមានទីបញ្ចប់ហើយសត្វគ្រប់គ្នារមែងកាន់យកនៅផលបុណ្យផលបាបបាទពីរអ្នកនេះណារមែងកាន់យកផលបុណ្យផលបាបហើយនឹងទៅតាមយថាកម្មគឺទៅតាមគូដល់អំពើល្អណាក្រក់ដែលខ្លួនបានធ្វើបើអង្ការដែលយើងនៅរស់រៀនមានជីវិតយើងសន្សំសេចក្តីល្អបានច្រើនចត្តិបរិសន្ធិយើងតោងនៅកំណើតដ៏ល្អបើកាន់យកនៅផលល្អទៅតាមជាមួយបើយើងធ្វើអំពើអាក្រក់កាន់យកនៅផលអាក្រក់ទៅជាមួយហើយកាន់ផលអាក្រក់ទៅជាមួយធ្លាក់ទៅណាមិញព្រះអង្គសម្ដែងខាងចុងទៅណោះអ្នកធ្វើបាបប្រមែងធ្លាក់ទៅណាទៅនរកចំណែកអ្នកធ្វើបុណ្យសុគតិភពបើសុគតិហ្នឹងមានន័យថាកំណើតល្អបើកលែងល្អណាកំណើតល្អនេះសំបីតែមនុស្សនេះក៏ជាកំណើតដ៏ល្អដែរវាមិនងាយនឹងបានទេមនុស្សស័កសម្បត្តិតឹងចាក់នេះកុំថាមនុស្សនឹងអត់ណាខ្ញុំណាតើមែនដល់ទេវៈស័កសម្បត្តិតឹងចាក់បានថាសម្បត្តិនឹងវាល្អមនុស្សស័កសម្បត្តិតឹងចាក់សម្បត្តិមនុស្សនេះវាអត់ល្អអត់ទេអ្នកខ្លះគាត់ថាខ្ញុំកណាដូចមិនចង់មកកើតជាមនុស្សទៀតទេនេះគុណព្រោះសម្បត្តិមនុស្សនេះដូចជារសេចក្តីសុខអីអត់ឃើញសោះហើយមើលទៅដូចអញ្ញែអញ្ញៃណាប្តីឆ្លោះប្រពន្ធឆ្លោះប្តីកូនកាប់ចាក់ម្ដាយឪពុកឆ្លោះតាក់តែងខ្វាយកំណត់ដណ្ដើមគ្នារស់
បបាក់តោកយៈវេទនាជាបចោតដៀលថ្មែដូចរសេចក្តីសក់អង្ឃើញគ្មានស្អីអស្ចារ្យទេសម្បត្តិមនុស្សនេះតែញោមកំភ្លេចថាទៅទេវតាក៏ចេញពីមនុស្សទៅមែនទេទៅនិព្វានក៏ទៅពីមនុស្សរូបប្រំអរូបប្រំក៏ទៅពីមនុស្សស្អីស្អីទៅពីមនុស្សទាំងអស់ទៅនរកទៅប្រែតតិរិឆានក៏ទៅពីមនុស្សទៅដែរចឹងយើងបើមិនទាន់បានទេវៈស័កសម្បត្តិទាំងចាក់បើមិនទាន់បាននិព្វានណੰងស័កសម្បត្តិទាំងចាក់មិនទាន់បានសម្បត្តិអស់នោះសំខាន់យើងរក្សាសម្បត្តិមនុស្សនេះឲ្យបានសិនតើអត់ទេញោមបាទរក្សាសម្បត្តិមនុស្សនេះឲ្យបានសិនហើយដើម្បីរក្សាសម្បត្តិមនុស្សនឹងឲ្យវាបានពូជមនុស្សនឹងឲ្យបានវាត្រូវមានអីព្រះអង្គសម្ដែងថាណោអ្នកសន្សំសេចក្តីល្អរមែងកាន់ទៅកាន់សុគតិភពអញ្ចឹងមានសេចក្តីល្អក្នុងខ្លួនបើមានសេចក្តីល្អក្នុងខ្លួនបើមានសេចក្តីល្អក្នុងខ្លួនរស់ជាមនុស្សត្រូវធ្វើជាមនុស្សបានកំណើតកើតជាមនុស្សដែលជាតម្លៃបានមកដោយក្របានមកដោយលំបាកគប្បីបានមកជាមនុស្សហើយធ្វើជីវិតយើងនឹងឲ្យមានតម្លៃព្រោះមនុស្សវាមិនច្រើនទៀតមានមនុស្សស័កមនុស្សសោមនុស្សទេវោមនុស្សបេតោមនុស្សតិរិឆានោមនុស្សនិរយកោវាមានមនុស្សខ្លះកំណើតកើតជាមនុស្សដែរប៉ុន្តែសភាពសភាវៈរបៀបរបបនៃការរស់នៅប្រៀបដូចជាតិរិឆានណាអ្នកខ្លះមានរូបរាងជាមនុស្សដែរដូចជាប្រែតអ្នកខ្លះមានរូបរាងជាមនុស្សដែរប៉ុន្តែរបៀបរបបនៃការរស់នៅដូចជាសត្វនរកជាដើមលក្ខនឹងលក្ខណាប៉ុន្តែយើងថ្ងៃនេះចឹងទេយើងជាមនុស្សស័កមនុស្សសោមនុស្សដែលស្គាល់បុណ្យស្គាល់បាបស្គាល់គុណស្គាល់ទោសស្គាល់ល្អស្គាល់អាក្រក់มันខុសគ្នាពីគេប្រៀបទៅនឹងរបៀបនៃការរស់នៅគេថាយើងធ្វើមនុស្សក៏បីធ្វើជាមនុស្សកន្លងឬក៏មនុស្សខ្មុំបើអ្នកប្រាជ្ញលោកថាឲ្យយើងរៀនរស់តាមរបៀបកន្លងតាមរបៀបខ្មុំកុំរៀនរស់ដូចជាមនុស្សកទួតដូចជាមនុស្សសណ្ដានបើហើយបើមិនបានមនុស្សកន្លងមនុស្សខ្មុំទេយ៉ាងហោចទៅក៏យើងបានត្រឹមមនុស្សអំពៅឬក៏មនុស្សស្វាយអីដែរបើតើណាញោមណាមនុស្សអំពៅហើយមនុស្សស្វាយវារបៀបលក្ខណៈមនុស្សកដាលបើមនុស្សកន្លងនិងមនុស្សខ្មុំជាមនុស្សដ៏ល្អបំផុតបើដ៏ល្អបំផុតស្អាស្មើនឹងឧត្តមជីវិតណាតែដល់ពេលមនុស្សស្វាយនិងមនុស្សអំពៅជាមនុស្សកដាលហើយបើអន់បំផុតនោះមនុស្សកទួតមនុស្សស្ដាននេះហ่ะបងណាម៉េចបានលោកអ្នកប្រាជ្ញលោកថាឲ្យយើងរៀនរស់តាមរបៀបមនុស្សកន្លងមនុស្សខ្មុំធម្មតាសេចក្ដីជាកន្លងនិងសេចក្ដីជាខ្មុំអត់ដែលចូលចិត្តរបស់កំរងអត់ដែលចូលចិត្តរបស់ស្អុយអត់ដែលចូលចិត្តរបស់សាបទេមែនទេញោមលោកចង់ប្រៀបធៀបថាមនុស្សខ្លះតាំងពីកើតមកដឹងក្តីអត់ចូលចិត្តពីអាក្រក់ជេរបចោឌៀលថ្មះអត់ចូលចិត្តលួចអត់ចូលចិត្តឆក់អត់ចូលចិត្តប្លន់អត់ចូលចិត្តអំពើអបាយមុខកាប់ចាក់ផ្សេងផ្សេងស្រឡាញ់តែទង្វើល្អស្រឡាញ់តែរបស់ល្អស្រឡាញ់តែសេចក្តីល្អតើអត់ទេញោមណាខ្មុំហើយកន្លងដូចគ្នាដែរញោមបើរស់នៅរបៀបនៃការរស់របស់កត់របៀបជាសត្វកន្លងនិងសត្វខ្មុំគាត់រស់នៅតាមរបៀបបែបផែនរបស់គាត់គឺជីវិតរបស់គាត់ចិញ្ចឹមដោយលំអងនៃផ្កាមែនទេខ្ញុំបើក្រេបយកតែលំអងផ្កាទេហើយក្រេបផ្កាហើយក្រេបយកលំអងហើយផ្កាហ្នឹងអត់អាចស្វិតស្ពូនដោយសារតែកន្លងក្រេបទៀតក្រេបហើយផ្កានៅតែស្រស់អញ្ញឹមមិនដែរមែនទេណាបើសិនជាក្រេបទៅហើយផ្កាហ្នឹងវាស្អុយឲ្យលួយអាហ្នឹងក៏មិនល្អដែរប៉ុន្តែក្រេបយកលំអងនៃផ្កានឹងហើយគ្រប់ផ្កាទាំងអស់ខ្មុំនឹងកន្លងទៅក្រេបហើយមិនដែលផ្កានឹងស្អុយឲ្យលួយទេបើនៅតែស្រស់ញញឹមដដែលយ៉ាងណាលោកចង់ប្រៀបថាមនុស្សល្អដែលគេរស់នៅទោះបីជាចង់បានផលប្រយោជន៍ដើម្បីចិញ្ចឹមគ្រួសារគេទោះបីជាចង់បានផលប្រយោជន៍ដើម្បីជីវិតខ្លួនគេរស់
ក៏មិនដែលផ្ដល់សេចក្តីទុកដល់អ្នកដទៃដែរមែនទេអត់ដែលផ្ដល់សេចក្តីទុកដល់អ្នកដទៃទេចោះយើងប្រៀបមកមនុស្សយើងសពថ្ងៃនេះវិញបាទអ្នកដែលចង់បានសេចក្តីសុខដល់ខ្លួនហើយឲ្យទឹកភ្នែកអ្នកដទៃច្រើនទេញោមច្រើនអត់តាច្រើនណាស់ញោមបាទជាពិសេសអ្នកមានបុណ្យស័ក្តិមានអំណាចហ្នឹងហ៎និយាយឲ្យចំតិចចុះបាទចង់បានសេចក្តីសុខខ្លួនឯងចង់បានប្រយោជន៍គ្រួសារកូនចៅខ្លួនឯងទៅជិះជាន់គៀបសង្កត់ឲ្យគេទឹកភ្នែកទឹកសបោបាទអាហ្នឹងប្រៀបដូចជាមនុស្សអីដឹងណាញោមដូចជាមនុស្សអីស្ដាប់ធម៌គ្មានយល់អីសោះលោកសំដែងរបៀបប្រៀបធៀបសម្រាយសោះញោមស្ដាប់អត់យល់ដឹងលោកទេថាម៉េចបាទសួរតើស្ងាត់ឆឹងអត់មានដឹងអីសោះអាហ្នឹងយើងអាចនិយាយបានមួយទៀតថាមនុស្សមកទេណាញោមបាទណាអាណាប៉ះទៅក្តៅកាហាយអលិអលួយទឹកភ្នែកទឹកសបោមែនទេប៉ះដៃកាហាយដៃបាទមកប៉ះយើងប៉ះដៃកាហាយដៃមែនទេញោមមិនទេប៉ះដៃកាហាយដៃបាទប៉ះកាពះអលិះកាពះបើប៉ះភ្នែកហូរទឹកភ្នែកបើមែនទេញោមណាយ៉ាងណាមនុស្សរាល់ថ្ងៃអារបៀបដែលចង់រស់នៅសុខហើយបៀតបៀនអ្នកដទៃឲ្យគេទឹកភ្នែកទឹកសបោហ្នឹងបើទៅប៉ះឯណាទឹកភ្នែកគេហ្នឹងចង់បានកន្លែងណាទឹកភ្នែកគេកន្លែងហ្នឹងបើអាហ្នឹងដូចម្ទេសហ្នឹងញោមបើដូចម្ទេសបើលើកទីហោមួយទៀតហ៎បើដូចមនុស្សម្ទេសហ៎ប៉ះកន្លែងណាក្តៅកន្លែងហ្នឹងកាហាយកន្លែងហ្នឹងទឹកភ្នែកទឹកសបោគេកន្លែងហ្នឹងអញ្ចឹងលោកអ្នកប្រាជ្ញលោកថាកុំឲ្យរៀនរស់របៀបហ្នឹងបាទឲ្យរៀនរស់ដូចជាកន្លងហើយនឹងខ្មុំស្រឡាញ់តែទង្វើល្អចូលចិត្តតែរបស់ល្អចូលចិត្តតែរបស់ក្អូបក្អូបហើយក្រេបយកលំអងនឹងហើយមិនដែលឲ្យផ្កានឹងបាក់បែកស្អុយឲ្យលួយទៅវិញទេណាលោកឲ្យយើងរៀនរស់តាមរបៀបមនុស្សកន្លងនិងមនុស្សខ្មុំតើនេះញោមយាយយាយអ្នកស្អាងរៀនរស់ដូចមនុស្សអីមិនដូចមនុស្សអីដូចកន្លងហើយខ្មុំណាញោមណាបាទឲ្យរស់អញ្ចឹងញោមឲ្យរៀនរស់អញ្ចឹងយើងចង់បានសេចក្តីសុខខ្លួនយើងអ្នកដតីក៏គេចង់បានសុខអញ្ចឹងកំបៀតបៀនខ្លួនឯងនិងកំបៀតបៀនអ្នកដតីព្រះអង្គសម្ដែងហើយបើថាសពបរោះលោកធ្វើអ្វីនិយាយអ្វីគិតអ្វីលោកមិនដែលគិតមិនដែលធ្វើមិនដែលនិយាយដើម្បីបៀតបៀនខ្លួននិងអ្នកដតីទេនេះបានឲ្យឈ្មោះថាសពបរោះតែបើនិយាយគិតធ្វើដើម្បីបៀតបៀនខ្លួននិងបៀតបៀនអ្នកដតីមិនមែនជាសពបរោះទេអត់មែនជាសប្បុរសទេអញ្ចឹងយើងរៀនរស់តាមរបៀបសប្បុរសរៀនរស់របៀបខ្មុំរបៀបកន្លងបានសេចក្តីសុខដល់ខ្លួនហើយអ្នកដតីក៏មិនຕົកទោសមិនរងគ្រោះថ្នាក់ដោយសារយើងបើមិនរងគ្រោះថ្នាក់ដោយសារយើងណាអាហ្នឹងបានប្រសើរហើយតើធ្វើបើមិនបានប្រសើរដូចរបៀបកន្លងនិងខ្មុំយ៉ាងហោចទៅក៏បានត្រឹមមនុស្សអំពៅដែរញោមបើមនុស្សអំពៅវាផ្អែមគល់សាបចំមិនអញ្ចឹងញោមហ៎ណាធម្មជាតិជាអំពៅផ្អែមគល់សាបចំបើនិយាយខ្លះតើហីដេកគុណអំពៅលិចទឹកសាបគល់ផ្អែមចំណាដេកគុណណាបាទណាលិចទឹកវាសាបគល់ផ្អែមចំខ្ញុំបាទណាអាហ្នឹងក៏អត់ខុសបើមនុស្សកដាលបើមនុស្សកដាលមានន័យថាម៉េចមានន័យថាលោកយាយខ្លះកាលពីនៅក្មេងយាយថាពីសន្សំសេចក្តីល្អនោះសន្សំខ្ញុំក៏កាន់ស្រាក់ត្រុកត្រុកទៅវត្តតាំងពីដឹងក្តីមកឃើញយាយក៏នឹងធ្វើតបន់ធ្វើតសេចក្តីល្អស្លាប់ដល់គៀកស្លាប់ចិត្តដាច់ខ្យល់នេះអាយុ70 80បើលះចោលអស់លីងសេចក្តីល្អទៅវត្តក៏លែងទៅបើណាសន្សំសេចក្តីល្អក៏លែងសន្សំបើអាចិត្តដាច់ខ្យល់មួយថ្ងៃមួយថ្ងៃដេកជីដល់កូនបើកូនជីយាយជីកាន់ស្រាក់ទៅវត្តអត់ប្រយោជន៍យាយនឹងខ្ជិលធ្វើស្រែចេះមួយចុះពីរទៀតបើ
អង្កាលពីក្មេងចេះធ្វើបន់ស្រឡាញ់សេចក្តីល្អស្អប់ណាស់អំពើអាក្រក់ស្រាប់ដល់គៀដាច់ខ្យល់ទៅទៅជាស្អប់អំពើល្អស្រឡាញ់សេចក្តីអាក្រក់វិញតើអានេះញោមណាមានន័យថាអង្កាលពីក្មេងវាផ្អែមដូចអំពៅចឹងវិកលវាផ្អែមស្រាប់ដល់ចុងវាស្អប់ទៅវិញបាទហោចុះបើសិនជាអំពៅលិចទឹកវាផ្អែមចុងវាស្អប់គល់អង្កាលពីនៅក្មេងនេះញោមបាទធ្វើទៅរឿងអាក្រក់កាប់ចាក់ឆ្លុះទាស់តែងខ្វែងកំណត់ជេរបចោឌៀលថ្មេះលួចឆក់ប្លន់ឲ្យទឹកផ្លែកទឹកសបោគេបាទអត់ស្រឡាញ់សក្តិល្អស្រាប់ដល់គៀដាច់ខ្យល់ចេះស្រឡាញ់លោកចេះស្រឡាញ់ដូនជីតាជីតើណាចេះស្រឡាញ់សក្តិល្អអញ្ចឹងគៀនឹងស្លាប់គាត់ផ្អែមជីវិតគាត់ផ្អែមតើណាញោមណាផ្អែមហើយបាទប៉ុន្តែបើវិសេសបំផុតនោះញោមបាទណាយើងគប្បីរក្សាតម្លៃជីវិតរបស់យើងឲ្យដូចជាស្ករឲ្យដូចជាទឹកអំពៅឲ្យដូចជាទឹកខ្មុំបងណាធម្មជាតិជាទឹកអំពៅធម្មជាតិជាទឹកខ្មុំទោះបីជាទឹកអំពៅនោះគេគៀបក្នុងគ្នាបអវ័យក៏ដោយក៏នៅតែរក្សារូបផែនជានិច្ចធម្មជាតិជាទឹកខ្មុំទោះបីគេលាយទឹកខ្លះក៏នៅតែរក្សារសជាតិផ្អែមរបស់ខ្លួនជានិច្ចធម្មជាតិជាស្ករទោះបីជាគេយកទៅត្រាំក្នុងទឹកក៏វានៅរក្សារសផ្អែមរបស់វាជានិច្ចយ៉ាងណាមិញយើងបានកំណើតកើតមកជាមនុស្សត្រូវរក្សាតម្លៃនៃសេចក្តីល្អរបស់យើងជាមនុស្សតាំងពីក្មេងរហូតដល់ចាស់ទៅទោះបីជាក្នុងកំឡុងពេលដែលយើងរស់70 80ឆ្នាំគេមកលៀបពណ៌ឲ្យយើងបបតិខៈថ្នាំងថ្នាក់តាមរយៈសោតបសាទខៀនណបសាទជីវហាវសាទតាមរយៈអាយតនៈខាងក្នុងអាយតនៈខាងក្រៅបាក់ຕົកមកទូមនោខ្លះខោមនោខ្លះក៏យើងមិនបតិខៈថ្នាំងថ្នាក់ចងអាឃាតជាមួយបកុលនោះដែរយើងនៅតែរក្សារស់ផែនជានិច្ចតើណាញោមនៅតែរក្សារូបផែនជានិច្ចនៅតែរក្សាតម្លៃនៃសេចក្តីល្អជានិច្ចអានឹងបានល្អប្រសើរណាយណាបានល្អប្រសើរចឹងធ្វើម៉េចរក្សាតម្លៃជីវិតរបស់យើងតាំងពីរស់តាំងពីកើតដល់ក្តីរហូតដល់ស្លាប់ទៅវិញរក្សារូបផែននៃជីវិតរបស់យើងនេះធ្វើជីវិតរបស់យើងឲ្យល្អបរិសុទ្ធស្មើនឹងស្ករស្មើនឹងទឹកខ្មុំដែលរក្សារូបផែនជានិច្ចដូចគ្នាណាញាតិញោមណាសូមអនុមោទនាស្រឡាញ់សេចក្តីល្អទៅញោមណាចូលចិត្តសេចក្តីល្អទៅធ្វើសេចក្តីល្អទៅផលល្អនឹងហុចផលឲ្យមកវិញគឺសុខនិងចម្រើនតែបើយើងស្រឡាញ់សេចក្តីអាក្រក់ស្រឡាញ់ទង្វើអាក្រក់ផលអាក្រក់នឹងហុចមកវិញគឺទុក្ខទោសលំបាកវេទនាណាយ៉ាងណាមនុស្សស្វាយមិនខុសគ្នាដែរទេណាពីខ្ចីមកជូរមិនអញ្ចឹងញោមហ៎ណាដល់ទុំទៅវិញវាផ្អែមមិនអញ្ចឹងញោមណាខ្ចីជូរទុំផ្អែមដោយជាអំពៅដែលណាលិចទឹកអាត្មានិយាយមិញអញ្ចឹងបាទកុលសាប៉ុណ្ណឹងប្អែមចុងណាមិនខុសគ្នាទេអត្តន័យចុះលោកថាកុំអោយរស់តាមរបៀបដូចសណ្ដានដូចកទួតនោះញោមបាទកុំអោយរស់អញ្ចឹងបាទមានន័យថាម៉េចយោមស្គាល់សណ្ដានទេអត់ស្គាល់ទេងាប់អើអ្នកសាងអត់ស្គាល់សណ្ដានហើយមេចុងផៅយោអត់ស្គាល់សណ្ដានហើយស្លោហ្មងញោមណាធម្មជាតិជាសណ្ដានញោមបាទអាខ្ចីក៏វាជូតុំចាក់ស្វិតអាមិចក៏ហាលថ្ងៃឡងស្វិតក្រៀមអស់ហើយនៅតែដាក់ក្នុងទឹកជូឡើងវិញដែរមែនញោមណាទោះបីជាហ្នឹងអត់ទៅជូខ្លាំងទៀតទោះបីជាក្រៀមស្វិតអស់ហើយហ្នឹងណាញោមណាបងយកមកត្រាំទឹកជូដដែលណាជូដដែលយ៉ាងណាលោកចង់ប្រៀបថាមនុស្សខ្លះអាក្រក់តាំងតពីកើតដឹងក្តីមកញោមបងនាំទុកទោសតាំងពីកើតមកតាំងពីពោផ្ទៃមកអ្នកខ្លះញោមបងអ្នកខ្លះតាំងពីពោផ្ទៃមិនទាន់ដឹងក្តីមកអាក្រក់ហើយបាត់អាកម្មនឹងវានាំឲ្យមនុស្សនោះអាក្រក់ចឹងទៅមក
ម៉េចបានអាត្មាថាចឹងហេតុដូចកុនទេអាម៉េចបើមនុស្សវាមិនទាន់កើតផងវាទៅធ្វើអាក្រក់អាម៉េចអ្នកខ្លះនាំទុកទោសដល់គេតាំងពីទាន់កើតនោះកូនខ្លះញោមពិចារណាចុះបងកាលតែចោះចាប់បដិសន្ធិភ្លាមម៉ែណាក្តៅហេលហាលពេញខ្លួននៅមិនសក់ធ្លាប់មានអីញោមហ្នឹងហើយមានអាត្មាមិនធ្លាប់ពពោះមកយាយយាយធ្លាប់បងណាមានហើយអាពេលចោះចាប់បដិសន្ធិហើយមានអតរហើយនាំឲ្យម៉ែនេះຕົកវេទនីអាឃ្លានអីមិនឃ្លានវាទៅឃ្លានដុំដៃនោះបាទណាបើចាញ់កូននោះណាញោមបាទអាខ្លះឃ្លានជូរទៅយើងក្រអន់បន្តិចបាទខ្លះឃ្លានដល់ដៃឯវ៉ាន់នោះទៀតបាទណាឃ្លានឃ្លានឃ្លានដៃឃ្លានដុំដៃឃ្លានដុំថ្មអីនោះបាទអ្នកខ្លះមិនឃ្លានអញ្ចឹងទេនាំឲ្យអោនេះវេទនីទៀតឃ្លានឈាមមែនមែនយាយណាប្រពន្ធខ្លះតើឃើញឈាមប្តីបន្តិចបាននៅសក់ណាវាចាញ់បើតែខ្លះវាក់ដៃទៅឲ្យប្រពន្ធឃើញឈាមនៅវាតាំងមិនទាន់កើតផងវានាំមកគេក្តៅកាហាយឲ្យបាត់មែនមែនយាយដូចសណ្ដានអញ្ចឹងខ្ញុំបើអាខ្ចីក៏ជូដល់ឲ្យចាក់ទៅវិញហើយនោះក៏ជូអាទុំឲ្យស្វិតក្រៀមកញ្ញងឲ្យគ្រូនៅដល់ជូបើមិនទាន់កើតមកផងប្រដល់ຕົកទោសឲ្យគេបាត់ហោដល់តែពេលកើតនេះបើកើតតាមស្រួលវាទាស់ខុសអីវាកើតមកតឹងងាងអត់ចេញសោះអោប្របាក់ម្ដាយនេះវះផងអីផងប្របាក់វេទនាឈាមហូរទាំងត្រកទាំងត្រកជាមួយវាទៀតហោនិយាយថាពីកើតមកហើយមិនទាន់ដឹងក្តីមែនធ្វើអីមិនកើតមែនប៉ុន្តែឯងនេះទៅណាអត់រួចយំនោះយំអាអស់ពីយំឈឺតិចប្រមាត់តិចថ្លើមតិចតិចទុកតិចបេះដូងតិចកាពះតិចឈឺបិជយូឯងនឹងវល់ក្បាលវាមែនមែនញោមមានទេមានអញ្ចឹងហ្នឹងញោមមានទេណាហើយដល់ប្រឹងចាំវារស់ហើយលោកគូលោកកបៃថែវានេះមកមករស់ដល់ឡបានរស់ដឹងក្តីហើយញោមម៉ាយអាឯងនេះទឹកភ្នែកជាមួយវាតាំងពីវាពោផ្ទៃលោដល់ធំហើយវានៅឯងទឹកភ្នែកទៀតបាទសុកមិនសាប់សុកមិនសាប់វាធ្វើស្អីមិនធ្វើស្អីវាទៅលួចឆក់ប្លន់គេដើរកដាលយកម៉ោង1ម៉ោង2អត់ដេកអត់ពួនឆ្កែព្រូតាមអវុសមេមន់មេទាគេបាត់អស់ពីធំបាទណាអាប៉ុណ្្នឹងហើយមិនសុកមិនសាប់ទេចេះចុះនាំតែរឿងក្តៅកាហាយដល់គ្រួសារបាទនាំតែរឿងក្តៅកាហាយដល់អ្នកដតីបាទមានទេខ្ញុំមានអត់ហើយវាមិនចេះអត់ទេវាមាន1មាន2វាទៅតែមានខ្ញុំមកស្រុកមកភូមិវាទៅតែមាន1មាន2មិនសូវសឡំគេបាទណាមកស្រុកក៏មាន1ណាតាគាត់ប្រចាំណាចម្រៀងគេមកស្រុកក៏មាន1ណាខ្ញុំណាហ្នឹងហើយមកស្រុកក៏មាន1នោះវាមិនអត់ទេអញ្ចឹងលោកអ្នកប្រាជ្ញលោកថាកុំឲ្យយើងរស់របៀបហ្នឹងបាទកុំឲ្យរស់អារបៀបមនុស្សសណ្ដានហ្នឹងកុំរស់របៀបហ្នឹងបាទឲ្យរកតាមដល់ហើយទៅបើវាមិនបានមនុស្សកឡង់មនុស្សខ្មុំដែលវាល្អបំផុតនេះយ៉ាងហើយទៅក៏យើងបានត្រឹមមនុស្សអំពៅដែរណាយាយណាអឺអាក្រក់ពីក្មេងមកយ៉ាងហើយទៅក៏យើងចាស់ចាស់ទៅចេះនឹកឃើញបន់នឹកឃើញសក្តិល្អអីខ្លះបាទប៉ះនិយាយតាយើងស្រុកស្រែធម្មតាមនុស្សអំពៅហើយពីក្មេងមកគាត់ដាក់លូដាក់ទ្របដាក់មងអីខ្លះមែនជីបចៅអីឌៀតថ្មេះតិចតួចមែនប៉ះតែចាស់ចាស់ដឹងរត់រវត្តមែនមែនយាយបាទនេះសម្រាប់យើងអ្នកស្រែណាតាបានបើសម្រាប់អ្នកអំពេញនេះចណាស់តានៅលៀបតាមសក់ឡើយទេខ្ញុំនៅក្លឹបបាប៊ីបនឡើយទេមិនតនឹកឃើញវត្តទេខ្ញុំបងដល់ដាច់ខ្យល់តេតនោះបាននឹកឃើញវត្តហើយនឹកឃើញវត្តមិនបានលោកសោតធឲ្យស្រាប់ទៀតគេយកអាចារ្យយោគីកូនមិនមុនលោកទៅសោតធឲ្យស្រាប់ដូចយាយស្រុកស្រែបើយើងចាស់ទៅមានសំណាងទៀតអង្កាលយើងចាស់នៅដើរកើតទៅវត្តស្រាប់ធរកើតទៅសោតធរកើតដល់ឲ្យចាស់នៅនឹងកទេកូនគេមុនលោកមកសោតធឲ្យស្រាប់ទៀតមែនតាតែអ្នកអំពេញចាស់ល្មមនៅដើរកើតអត់ទៅវត្តហើយដល់ទៅពេលតេដើរតាណាលែងរួចនៅនឹងកទេលកូនគេអត់មុនលោកមកសោតធរឲ្យស្រាប់ទេព្រោះគេគ្មានពេលអង្គុយមកស្រាប់លោក
គ្មានពេលមកធ្វើកិច្ចអស់ហ្នឹងគេជាប់ការងារបស់គេចឹងគេសក់ចិត្តអញ្ជើញដូនជីអញ្ជើញអាចារ្យភ្លុកឲ្យមកចាំមកដល់ថ្ងៃមែនមែនយាយហីយាយចឹងយាយនៅសក់ស្រែមិនដឹងទេបាទណាមែនទៅអញ្ជើញតាតាមទៅមុនលោកមកសូត្រធម៌ស្រាប់ដូចយើងអ្នកស្រែទេទៅអញ្ជើញអាចារ្យយោគីមកអង្គុយចាំសម្លឹងមើលឲ្យដល់ថ្ងៃណាអាចារ្យណាមើលណាដល់ថ្ងៃពេលណាម៉ោងណាប្រាប់ខ្ញុំផងណាវាចឹងខ្ញុំបាទហើយបើអត់បានសេចក្តីល្អអីសោះតាំងពីក្មេងទៅហើយអាចាស់ទៅហើយក៏គ្មានបានរស់ផ្អែមដាក់ខ្លួនសោះគិតថាស្លាប់ទៅបានតាណាខ្ញុំតាណាច្បាស់ណាស់ទុគតិហើយអត់បានសុគតិទេអត់បានកំណើតល្អទេច្បាស់ជាធ្លាក់ទៅទុគតិហើយច្បាស់ជាទៅកំណើតអាក្រក់ហើយអញ្ចឹងគាត់បីរក្សាតម្លៃនៃសេចក្តីល្អស្រឡាញ់សេចក្តីល្អចូលចិត្តសេចក្តីល្អគ្រប់គ្នាណាញាតិញោមណាសូមអនុមោទនាអឹមបេះប៉ុនបេះប៉ុននេះនោះនេះនោះបានចិត្ត1ម៉ោងចប់ហើយប៉ុណ្្នឹងចប់ចាំជួបគ្នាថ្ងៃក្រោយទៀតណាក៏ដែលបង្កើតមកដើម្បីបំផ្លាញពុទ្ធសាសនាសិនកាលណាបំផ្លាញពណ៌ក្រហមនេះបានអរិយធម៌វប្បធម៌អសរសាសភាសាប្របីនៃទំនៀមទម្លាប់ត្រូវអលីសាបសូនកាលណារបស់អស់ហ្នឹងអលីឲ្យគេមិនបាច់ធ្វើសង្គ្រាមយកទេប្រទេសយើងវាត្រូវបញ្ចូលមនោគមវិជ្ជាវប្បធម៌អរិយធម៌របស់គេមកចូលក៏អលីវាទៅជារបស់គេទាំងអស់អាហ្នឹងយើងត្រូវគិតគ្រប់គ្នាណាគិតកាត់ផងនឹងឲ្យកាត់ផងជាពិសេសបងប្អូនបងបងខាងក្រោយកុំចេះតែគេទាញតលិចតលិចតកើតកើតណាហើយយករូបអាលោកបកគលមួយពីរអាក្រក់យកមកបង្ហោះឲ្យឌីលថ្មេះលោកពេញមកប្រទេសបងលោកពេញមកប្រទេសហើយអាហ្នឹងមិនមែនលោកណារឿងរបស់បកគលមួយពីរហើយបកគលហ្នឹងមិនមែនអ្នកស្រុកខ្មែរទេតែយកតែអារូបបងបកគលដែលជាស្រុកដតេដតៃហើយដែលគេចង់ធ្វើបាបលោកអត់ប្រវាក់ទេញោមបងចង់បំផ្លាញពុទ្ធសាសនារាល់ថ្ងៃនេះគេបំផ្លាញរបៀបហ្នឹងបងហោតែតែងតែជីវមកកោតសក់ក្បាលដាក់តែក្ហមក្ហមលើនឹងរំក្លិចឆាច់ក្លិចឆាច់ថតមកថាលោកបាត់មែនមែនយាយអឺមិនប្របាអីតែងជប៉ុននោះផ្សារនោះ 3-40,000 តែងមកកោសក់ក្បាលតិចមករំក្លិចឆាច់ក្លិចឆាច់លោកមានលោកថាលោកពេញមកប្រទេសអាលោករាប់ម៉ឺនអង្គគ្នាអត់ដឹងអីនេះណាញោមហើយញោមពិចារណាចុះបើលោកត្រឹមត្រូវมันអាចទៅធ្វើចឹងកើតទេវាស្មើនឹងមនុស្សយើងដូចគ្នាចឹងដែរបើកូននឹងរស់ក្នុងគ្រួសារល្អឲ្យទៅធ្វើទាំងធ្វើអាក្រក់គ្នាធ្វើអត់រួចទេមែនទេញោមមានតែមនុស្សអាក្រក់ទេដែលទៅធ្វើចឹងកើតទៅធ្វើចឹងកើតយ៉ាងណាលោកដែលបួសតាមវិន័យតាមច្បាប់តាមក្រឹតតាមក្រមត្រឹមត្រូវស្មើនឹងមនុស្សល្អមិនអាចទៅធ្វើចឹងកើតទេមែនទេវាមានតែមកពីអាក្រក់ដែលចង់បំផ្លាញសាសនាហ្នឹងបើកោតសក់ក្បាលតែងតែពណ៌ក្រហមយកមកពាក់ថាលោកដែរមិនតោះខុសអីឲ្យតែក្បាលខាងលើអត់មានសក់ពាក់តែជាពណ៌មិនលោកមែនមែនយាយអាហ្នឹងហើយដែលអាត្មាលើកក្នុងអនុសង្ឃវចរៈមន្ត្រីសង្ឃទូទាំងប្រទេសអាត្មាថាបើមិនចង់ឲ្យវិបត្តិរបៀបនឹងច្រើនទេតបើថាបកគលនឹងអាក្រក់ចាប់បកគលនឹងមកកុំដើរជេរប៉ាតណាប៉ាតណីព្រោះច្បាប់សង្ឃវាមានច្បាប់សង្ឃបើដឹងថាអ្នកនឹងអាក្រក់យកអ្នកនឹងមកដោះស្រាយច្បាប់សង្ឃមានទេតែចាំបាច់ដើរឌីលថ្មេះទៅស្អីបើអោឯងបើប្រសក់អ្នកនឹងខុសច្បាប់ខាងអាណាចក្រមានទេតាបងណាហ្នឹងហើយច្បាប់ខាងអាណាចក្រមានទេតាហើយបើចង់ដឹងថាលោកនឹងលោកត្រឹមត្រូវឬក៏លោកមិនត្រឹមត្រូវពេលចាប់ដឹងថាបកគលនឹងអាក្រក់ឧទាហរណ៍ទៅរំស្រាបចុះឧទាហរណ៍បងណាចាប់យកមកផឹកស្រាចុះឧទាហរណ៍ចាប់យកមកឲ្យឆែកមើលតើមានសង្ឃដែលការមានឆាយាស្មើនឹងញោមមានអត្តសញ្ញាណប័ណ្ណពិតប្រាកដឲ្យអត់បងបើមានឆាយាមានសង្ឃដែលការបួសនៅភូមិនេះឃុំនេះស្រុកនេះខេត្តនេះឆ្នាំប៉ុណ្ណេះខែប៉ុណ្ណេះមែនអាហ្នឹងបានលោកបួសត្រឹមត្រូវមែនបងប៉ិនគេមានដែលឆែកយោអាហ្នឹងឯណាបងគ្រាន់តែថតរូបមកចុះទស្សនាបដីយាយសុកស្រែនេះងាប់ប៉ាអញលែងធ្វើបត់ណាលោកស្អីចេះចេះឌីលលោកក៏ដែរទៀតបងណាវាមិនទាន់ដឹងរឿងអីផងគ្រាន់តែឃើញថាលោកបដ ாய் វាច្រើនតែចឹងមែនមែនយាយយ៉ាង
អើយើងវាចឹងបាទចឹងតែចឹងបាទហើយម៉ៅហ៎ម៉ៅហ៎អញលែងធ្វើបន់ដល់លោកចេះមួយចំពីតាមប៉ិតលោកគ្នាតែត្រឹមត្រូវអត់ដឹងអីសោះបាទណាហើយបយលញាតញោមទៅវាពិបាកក្នុងការបយលពេលខ្លះនិយាយទៅវាអត់ចំណេញហើយវារងគ្រោះដល់ខ្លួនអ្នកនិយាយនៅទៅទៀតពេលខ្លះហ្នឹងណាព្រោះរឿងទាំងអស់ស្រុកខ្មែរយើងមិនសូវបញ្ចប់ដោយផ្លូវច្បាប់ទេមិនសូវបញ្ចប់ដោយផលល្អទេវាច្រើនបញ្ចប់ទៅដោយនយោបាយណារឿងយើងហ្នឹងវាចឹងណាហើយបើនយោបាយតែស្រុកក្នុងស្រុកយើងវាមិនអីទេណាវាមិនមែនរឿងផ្សេងវិញឆ្ងាយហ្នឹងណាបាច់និយាយទេយ៉ាងម៉េចបាទជាងប៉ុណ្ណឹងចុះគ្រាន់តែបញ្ជាក់ញាតញោមថាមុននឹងជឿអីត្រូវគិតពិចារណាមែនទែនណាគិតពិចារណាណាកុំចេះតែម៉ៅចេះតែថាធ្វើឲ្យពុទ្ធសាសនាយើងធ្លាក់តម្លៃចឹងខំធ្វើម៉េចរួមរងគ្នាសាមគ្គីគ្នាបំពេញសេចក្តីល្អរក្សាសេចក្តីល្អណាសំជាមនុស្សរស់នៅត្រូវធ្វើជាមនុស្សកន្លងនិងមនុស្សខ្មុំណាញាតញោមណាសូមអនុមោទនាបើមិនបានជាមនុស្សកន្លងមនុស្សខ្មុំបើបានត្រឹមមនុស្សអំពៅណាញោមណាសូមអនុមោទនាមនុស្សអំពៅហើយបើមិនបានមនុស្សអំពៅយាយចង់បានក៏យកទៅយកមនុស្សសណ្ដានទៅសូមអនុមោទនាហ្នឹងសាធុទៀតហ្នឹងហើយណាអាមនុស្សអាក្រក់ចង់ក្រោយរៀបកើតនោះឬយកអាហ្នឹងសាធុដែរមកកាទីហោទេជាមួយចិត្តយាយវាម៉េចឃើញហ្នឹងវាឃ្លីងឃ្លោងអញ្ចឹងណាព្រោះអត់ទៀងអត់នឹងណោខ្លួនឯងអញ្ចឹងបានគេចេះតែទាញបានហ្នឹងណាព្រោះអត់នឹងណោខ្លួនឯងសោះព្រោះអត់មានស្មារតីខ្លួនឯងគោលចំហឲ្យរឹងមាំសោះព្រោះថាប៉ុណ្ណឹងទៅតាមគេបាត់ទៅហើយណាតាមគេបាត់ទៅហើយអាហ្នឹងវាអញ្ចឹងបើបានវាចេះតែណាឃ្លីងឃ្លោងរឿងហេតុមិនចេះចប់ហ្នឹងចឹងប៉ុណ្ណឹងចុះសំបានបនបានកសលតាមបនិស័យជ្រះថ្លារៀងខ្លួនសូមអនុមោទនា